រដ្ឋមន្ត្រីការបរទេសម៉ាឡេស៊ីសៃហ្វូឌីនអាប់ឌុលឡាបានបញ្ជាក់អំពីការឃាត់ខ្លួនមន្ត្រីបកប្រឆាំងម្នាក់នៃប្រទេសកម្ពុជាដែលលោកបានថែមថាម៉ាឡេស៊ីពិតជាទទួលបានសំណើពីរដ្ឋាភិបាលកម្ពុជាពិតមែនអំពីការឲ្យចាប់បញ្ជូនក្រុមប្រឆាំងដែលមានផែនការចូលកម្ពុជា។នេះបតាមការចុះផ្សាយរបស់ Free Malaysia Today លោករដ្ឋមន្ត្រីបានបញ្ជាក់ថាករណីនេះម៉ាឡេស៊ីមិនស្ថិតនៅក្រោមសម្ពាធណាមួយដើម្បីនិរទេសក្រុមប្រឆាំងកម្ពុជាហើយក៏មិនចាំបាច់យល់ព្រមតាមសំណើរបស់កម្ពុជានោះដែរលោកបានបញ្ជាក់ដោយន័យដើមថាយើងបានទទួលសំណើនេះពីកម្ពុជាប៉ុន្តែយើងធ្វើការសម្រេចចិត្តទៅតាមកិច្ចការផ្ទៃក្នុងរបស់ខ្លួនតាមប្រភពដដែលគឺលោករដ្ឋមន្ត្រីសៃហ្វូឌីនបានថ្លែងទៅកាន់អ្នកសារព័ត៌មានបន្ទាប់ពីលោកជួបសមាជិកសភានៃប្រទេសរបស់លោកតាមសេចក្តីរាយការណ៍លោកស្រីមួសុខហួរដែលជាប្រធាននៃគណៈកម្មការរៀបចំការធ្វើមាតុភូមិនីវ៉ាររបស់លោកសំបង្ស៊ីនិងជាអនុប្រធាននៃអតីតគណៈបក្សសង្គ្រោះជាតិត្រូវបានសមាជិកនៅក្រសួងអន្តរប្រវេសន៍ម៉ាឡេស៊ីខាត់ខ្លួនជាច្រើនម៉ោងនៅពេលដែលលោកស្រីបានមកដល់ព្រលានយន្តហោះម៉ាឡេស៊ីកាលពីយប់ថ្ងៃប្រហ័សទី6វិច្ឆិកាម្សិលមិញដោយចាកចេញពីប្រទេសឥណ្ឌូនេស៊ីលោកហ្វូឌីនបន្តថាអាញាធិបតីម៉ាឡេស៊ីបានធ្វើការខ្វាត់ខ្លួនលោកស្រីមួសុខហួរគឺគ្រាន់តែចង់សម្ភាសលោកស្រីដើម្បីចង់ដឹងថាតើលោកស្រីមកម៉ាឡេស៊ីមានបំណងអ្វីខ្លះលោកបញ្ជាក់ថាម៉ាឡេស៊ីមិនមានគោលការណ៍និរទេសខ្លួនជនណាមួយនោះទេលោករដ្ឋមន្ត្រីសៃហ្វូឌីនមានប្រសាសន៍ថាខ្ញុំគិតថាអ្វីដែលសមត្ថកិច្ចអន្តរប្រវេសន៍បានធ្វើលើលោកស្រីគឺជាកិច្ចការផ្ទៃក្នុងរបស់ម៉ាឡេស៊ីក្នុងន័យនេះយើងគឺជារដ្ឋាភិបាលប្រជាធិបតេយ្យហើយយើងកំពុងតាមដានរឿងនេះជាខ្លាំងតែយ៉ាងណានៅពេលនេះយើងមិនអាចជ្រៀតជ្រែកកិច្ចការទាំងអស់របស់ប្រទេសដទៃឡើយលោកបានបញ្ជាក់ទៀតថាលោកស្រីមួសុខហួរបានមកដល់ម៉ាឡេស៊ីកាលពីយប់មិញប៉ុន្តែលោកស្រីកាន់លិខិតឆ្លងដែនសហរដ្ឋអាមេរិកលោករដ្ឋមន្ត្រីបានបដិសេធថាមិនបានដឹងថាលោកសំរងស៊ីចូលម៉ាឡេស៊ីពេលណានោះទេលោកបាននិយាយថាចំពោះលោកសំរងស៊ីមិនបានតាក់ទងមកកាន់ម៉ាឡេស៊ីដើម្បីចូលមកកាន់ប្រទេសនោះទេតែវាគ្រាន់តែជាពាក្យចចាមអារ៉ាមប៉ុណ្ណោះយ៉ាងណាលោកផៃស៊ីផាអ្នកនាំពាក្យរាជរដ្ឋាភិបាលបានផ្ដល់បទសម្ភាសន៍ដល់វិទ្យុស្ត្រីថាជំហររបស់ប្រទេសម៉ាឡេស៊ីករណីលោកស្រីមួសុខហួរគឺពិតជាបញ្ហាផ្ទៃក្នុងរបស់ម៉ាឡេស៊ីតែលោកស្វាគមន៍ប្រសាសន៍របស់រដ្ឋមន្ត្រីម៉ាឡេស៊ីដែលថាជាសិទ្ធិរបស់ម៉ាឡេស៊ីនៅក្នុងការមិនចាប់ខ្លួននិងមិនបញ្ជូនលោកស្រីមួសុខហួរមកឲ្យកម្ពុជានោះទេត្រង់នេះហើយដែលលោកផៃស៊ីផាស្វាគមន៍ពាក្យថាមិនជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងនិងដែនអធិបតេយ្យនៃប្រទេសដទៃជាសមាជិកអាស៊ានដូចគ្នាលោកផៃស៊ីផានបានបញ្យល់លំអិតដូចនេះថានេះជាការលើកឡើងដ៏ត្រឹមត្រូវបាទណាយើងថាជំរាបជូនដល់ទៅប្រទេសទាំងអស់នៅក្នុងបណ្ដាអាស៊ានដែលថាពួកទាំងអស់នោះជាប្រជាជនឬក៏អកតជនអានេះដែលកម្ពុជាចង់ឃើញតែប៉ុណ្ណឹងហើយចំពោះដែលយើងមានគោលការណ៍រួមគ្នានៅក្នុងអាស៊ានគឺយើងប្រឆាំងដាច់ខាតនៅក្រុមណាជនណាដែលជាភេរវជនដែលធ្វើឲ្យបាត់បង់សន្តិភាពស្ថិរភាពនិងសណ្ដាប់ធ្នាប់សាធារណៈអានេះជាការអនុវត្តនៅក្នុងការសម្រេចចិត្តរួមកាលពីការប្រជុំកំពូលរបស់អាស៊ាននៅសិង្ហបុរីបាទណាអាស័យហេតុដូច្នេះនៅក្នុងនោះយើងយល់ឃើញថាម៉ាឡេស៊ីឬកម្ដៅប្រទេសទាំងអស់លោកនឹងរក្សាប្រទេសលោកមិនឲ្យមានភាពច្បុកច្បល់បាទវាគំរូនៅភេរវជនណាមួយទេដូច្នេះលោកធ្វើនៅក្នុងកម្រិតអតិបតីរបស់លោកគឺមិនឲ្យជន់ទឹកដីលោកតែជាការភាសាបច្ចេកទេសនឹងផ្លូវច្បាប់ថា personal non gratis តែបកប្រែខ្មែរថាមិនថាស្វាគមន៍ដល់ជនណាមួយដែលផ្លូវច្បាប់គេគេបដិញ្ញចេញមកចូលក្នុងដីគេបាទអានេះបានស្គាល់ថាជាការបង្ហាញនៅជនទាំងនោះមិនទទួលបានស្វាគមន៍ពីប្រទេសម៉ាឡេស៊ីនោះទេបាទបាទទោះជនទាំងអស់ទាំងកាន់ passport បរទេសស្របពេលនេះដែរក្រសួងការបរទេសអាមេរិកក៏បានចេញសេចក្តីថ្លែងការណ៍អំពីវិនិយោគឲ្យមានការបើកការចរចានយោបាយជាបន្តរវាងភាគីកម្ពុជាដែលកំពុងមានចំនួននឹងគ្នាក្រសួងការបរទេសអាមេរិកបានបង្ហាញជំហរដូចនេះចាំពេលដែលស្ថានភាពនយោបាយនៅកម្ពុជាកាន់តែឡើងកម្ដៅដែលយ៉ាងតិចណាស់សកម្មជនគាំទ្រលោកសំរងស៊ីវលចូលកម្ពុជាជិត80នាក់ត្រូវបានចាប់ខ្លួន
ក្រសួងការបរទេសអាមេរិកបានអំពាវនាវឲ្យរដ្ឋាភិបាលកម្ពុជាបញ្ឈប់វិធានការបែបនេះតែនៅជាមួយគ្នានេះសហរដ្ឋអាមេរិកបានបង្ហាញចំហដូចនេះក៏ចំពេលដែលលោកសំរងស៊ីកំពុងរៀបចំចាក់ចេញពីទ្វីបអឺរ៉ុបមកប្រទេសថៃឲ្យទាន់ថ្ងៃ8ខែវិច្ឆិកាដើម្បីវិលចូលកម្ពុជាវិញហើយក៏ចំពេលដែលកម្ពុជាបន្តឹងសន្តិសុខនៅតាមព្រំដែនកម្ពុជាថៃយ៉ាងខ្លាំង